បាទគណៈនេះក្រុមកងរងអាវុធដែលចូលជើងនៅតំបន់ទីលានប្រជាធិបតេយ្យកំពុងតែធ្វើសកម្មភាពដើម្បីដេញបង្ក្រាបឬបងប្អូនប្រជាពលរដ្ឋដែលបាននាំហេមកប្រមូលផ្ដុំនៅនឹងគោលស្ពានៀកក្បែរទីលានប្រជាធិបតេយ្យបាទនេះគឺជាសកម្មភាពដែលកងរងអាវុធនៅតែអនុញ្ញាតឲ្យមានការជួបជុំហេរបស់បងប្អូនប្រជាពលរដ្ឋនៅក្បែរទីលានប្រជាធិបតេយ្យ